រួចរាល់ហើយមែននេះរៀបចំទៅវិញក៏ទៅណាទៅវិញហើយបានប្រហែលប៉ោតមិញទៅវិញហើយ30ធុងនិយាយលេងនិយាយមែននៅខិចស្រោចដងចាំបកមកហើយនេះទៅគ្រាន់ណាស្រោច2 3ធុងទៅរកកន្លែងសម្រាកមែនអូផឹកទឹកចាលក្រៃអីស្មៅអានេះលក្ខណៈធ្វើផ្ទះអត់ទ្វារហ្នឹងហីតងឡើងមានន័យថារោមួយផឹកតាស់ហ៎បើបើតិចមកព្រោះអត់ហ៎ Bluetooth មានអីណាមកគេដាក់តែបន្តិចមកអត់មិនអត់គ្និចទេឈប Bluetooth កណិចនៅBluetooth connected. Okay. Button. Or Wi-Fi, did I? Peruan.